មន្ត្រីកសិកម្មណែនាំកសិករខ្មែរពិចារណាប្រើប្រាស់ពូជស្រូវក្នុងស្រុកជាជាងពូជរបស់បរទេស Dragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រពទន់ដើមសបៃជាមួយរសជាតិនិងគុណភាពកសិករខ្មែរគួរពិចារណាងាកមកប្រើប្រាស់ពូជស្រូវក្នុងស្រុកវិញទៅប្រសើរជាងបានទាំងតម្លៃល្អហើយប្រសិនបើមានបញ្ហាឬថ្លៃយើងមានយន្តការអាចជួយអន្តរាគមន៍ភ្លាមៗបានខុសពីការប្រើប្រាស់ពូជរបស់បរទេសដែលគេមិនទិញឬបង្អាក់ទិញក្នុងតម្លៃថោកយើងគ្មានអ្វីក្រៅពីទ្រាំទទួលយកនោះទេនេះបើតាមការលើកឡើងរបស់អាយដាមខឹមហ្វីណងអនុរដ្ឋលេខាធិការក្រសួងកសិកម្មលើបណ្ដាញសង្គមផ្ទាល់ខ្លួនអាយដាមខឹមហ្វីណងបានលើកឡើងបន្ថែមទៀតថាជាធម្មតាថ្លៃស្រូវ OM ដែលជាប្រភេទពូជស្រូវរបស់ប្រទេសវៀតណាមតែងតែស្ថិតនៅចន្លោះ800ទៅ1000រៀលរៀងរាល់ខែកញ្ញានៃឆ្នាំនីមួយនីមួយចំណែកឯថ្លៃខ្ពស់កាលពីឆ្នាំ2023គឺជាករណីពិសេសតែប៉ុណ្ណោះអាយដាមអនុរដ្ឋលេខាធិការបានបញ្ជាក់បន្ថែមថាអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺយើងសង្កេតឃើញថាថ្លៃស្រូវសែនក្រអូបដែលជាពូជយុទ្ធសាស្ត្ររបស់កម្ពុជានៅបន្តកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំហើយបច្ចុប្បន្ននេះកំពុងមានតម្លៃល្អខ្លាំងបើធៀបនឹងស្រូវ OM គឺ1400ក្នុង1គីឡូស្រូវសើមគួររំលឹកដែរថាអង្ករសែនក្រអូបមួយរបស់កម្ពុជាធ្លាប់បានឈ្នះពានរង្វាន់មាសនៅក្នុងកម្មវិធីវាយតម្លៃគុណភាពរសជាតិប្រភេទអង្ករក្របវែងចិនអាស៊ានលើកទី1កាលពីឆ្នាំ2023ផងដែរ Dragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រពទន់ដើមសបៃជាមួយរសជាតិនិងគុណភាព